ទស្សនិកជនជាទីមេត្រីបន្តមកទទួលជ្រាបព័ត៌មានកីឡាអន្តរជាតិមួយវិញទៀតទីក្រុងម៉ា дри តនឹងធ្វើជាម្ចាស់ផ្ទះនៅក្នុងព្រឹត្តិការប្រណាំងរថយន្តលំដាប់ពិភពលោក Formula 1ដែលមានឈ្មោះថា Spanish Grand Prix ចាប់ពីឆ្នាំ2026ទីក្រុងម៉ា дри តរបស់ប្រទេសអេស្ប៉ាញនឹងធ្វើជាម្ចាស់ផ្ទះព្រឹត្តិការប្រណាំងរថយន្ត Spanish Grand Prix ចាប់ពីឆ្នាំ2026 រដ្ឋដាល់ឆ្នាំ2035នៅទីលានប្រណាំងថ្មីនៅជុំវិញមជ្ឈមណ្ឌលពិព័រណ៍ IFEMA នេះបតាម Formla 1បាននឹងដឹងនៅថ្ងៃអังกฤษនៅក្នុងការប្រកាសមួយដែលបានបញ្ជាក់ថាទីក្រុងបាសេឡូណាកំពុងប្រជុំនឹងអនាគតមិនប្រកាសប្រជានេះបយងតាមសារប៉ដាមៀនសេនដេចេញផ្សាយនៅថ្ងៃទី24ខែមករាឆ្នាំ2024 កិច្ចសន្យាបច្ចុប្បន្នរបស់ទីលាន Circuit de Catalunya ដែលស្ថិតនៅក្នុងទីក្រុង Barcelona នោះនឹងផុតកំណត់បន្ទាប់ពីការប្រណាំងក្នុងឆ្នាំ2026ប៉ុន្តែនិយုတ်ប្រតិបត្តិ Formula 1លោក Stefano Domenicali បានលើកឡើងថាទីលានប្រណាំងនេះអាចនឹងបន្តស្ថិតនៅក្នុងប្រតិទិនបន្តបន្ថែមទៀត ប្រភពមួយបានអះអាងថានឹងអាចមានការប្រណាំងចំនួន2នៅក្នុងប្រទេសអេស្ប៉ាញនៅក្នុងឆ្នាំ2026បច្ចុប្បន្នប្រទេសអេស្ប៉ាញមានកីឡាករប្រណាំងរົດយន្តចំនួន2រូបក្នុងក្របខ័ណ្ឌ Formula 1ក្នុងនោះមានកីឡាករ Carlos Sainz ដែលបាក់ឲ្យក្រុម Ferrari និងម្ចាស់ពីររង្វាន់ជើងឯកពិភពលោកចំនួន2លើក Fernando Alonso បាក់ឲ្យក្រុម Aston Martin សូមជម្រាបថាទីក្រុង Madrid ធ្លាប់បានធ្វើម្ចាស់ផ្ទះព្រឹត្តិការណ៍ Grand Prix នៅឯទីលាន Jarama ក្នុងឆ្នាំ1981 คณะទីក្រុងบាស្អេឡូណាបានក្លាយជាទីតាំងសម្រាប់ការប្រណាំងប្រចាំនៅប្រទេសអេស្ប៉ាញនៅក្នុងឆ្នាំ1991